បាទសូមជំរាបសួរបងប្អូនបាទថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2025បាទខ្ញុំបាទជាប្រធានក្រុមបេះដូងជំនួយធម៌ខេត្តកំពង់ឆ្នាំងរួមជាមួយលោករិទ្ធលោកស្រីរិទ្ធសុកណាលោកនឹមណែតបាទដែលគាត់ឈរជើងជាសមាជិកនៅស្រុកសាមគ្គីមទេសស្រុកកំពង់ត្រឡាចហើយនេះដែរតាមការស្នើសុំរបស់អ្នកមីងភីដែលមានការចូលរួមពីអ៊ំស្រីក្រុមប្រឹក្សាភូមិចឹងឯងសមាជិកភូមិហ៎ ចា បាទសមាជិកភូមិក្នុងភាសាសមាជិកភូមិហើយបងប្អូនឃើញហើយតាមវីដេអូខ្ញុំបង្ហោះមកគាត់អត់មានអីសោះបាទអត់មានអីសោះដែលគាត់ជាយាមចង់បានជំនួយតែអត់មានអ្នកជួយតែឥឡូវនេះពួកយើងបានធ្វើវីដេអូទៅក៏បានឃើញដល់ក្រុមហ៊ុនប៉ាវប៉ាវបាទក្រុមហ៊ុនគាត់ប៉ាវប៉ាវនេះបាទគាត់បានឧបត្ថម្ភជាថវិកាមួយចំនួនឲ្យខ្ញុំទិញជាសម្ភារៈនេះអ្នកណាងាយមើលនេះមានបាទនំនែកអីមកកណោទៀតនេះមានអឺក្នុងនេះមានតាំងពី ផលិតផលអី idol មានតាំងពីស្ករអំបិលប៊ីចេងបាទមានតាំងពីសាប៊ូកក់សក់មាននំមានណែកមានមីទឹកត្រីទឹកស៊ីអ៊ីវណាបាទក៏ទិញយកមកលក់ហើយនៅមានថវិកាមួយចំនួនទៀតបាទក្រោយពីការអំពាវនាវទៅក្រុមហ៊ុនប៉ាប៉ាគាត់បានឃើញហើយដល់មិញសមមិញហ្នឹងមានអារម្មណ៍ដែរមិញ បាយ សប្បាយ ចា សប្បាយរំភើប រំភើប ឃើញចង់យំតិចចង់អីតិចមិញមូលហេតុអីមកចង់យំ អូពេក បាទ អូ អពេក ចា អពេកហ្នឹងអយ៉ាងម៉េច អូថាខ្លួនពងថាអត់ហើយណាមួយទៀតចៅពីទូចពេកវាអត់មានកោទឹកនោម ណាចៅអូនេះហ៎ ចា មកមកមកអត់ឆៅអត់ខោ បើ ទឹកនោម យកបានដល់2ទេមួយទេពេលណាដែរវាចាប់ខ្លាំងដាក់2ពេលណាអត់វាទេដាក់តែមួយទេអត់វាក្តិតអត់វាក្តាំងអស់ហើយ អូអញ្ចឹង ចា ឥឡូវនេះអឺ បានគ្រប់ អូឥឡូវនេះមិញបានហ្នឹងណាមិញចង់បានឥឡូវចៅអត់មានខោទឹកនោមក៏ខោទឹកនោមបាន ចា អត់មុខរបរក៏បានលក់ដូរវិញ បានលក់ដូរវិញ បាទហើយថវិកាបន្ថែមទៀត ចា បាទដើម្បីទុកប្រើប្រាស់បច្ច័យ4អ្នកមិញទៅមិញចង់ទិញដីអីទិញអីថែមទៀតនៅខ្វះខាតពងទាខ្វះខាតអីទៀត ចា បាទក៏សូមទិញតាមហ្នឹងទៅហើយថវិកាសល់បានទុកដាក់ខ្លួនឯងក៏សូមអរគុណដល់ក្រុមហ៊ុនប៉ាប៉ាដែលតែងតែចែករំលែកដីស្រឡាញ់តាមរយៈខ្ញុំបាទផ្ទាល់ក៏ដូចជាអឺក្រុមការងារផ្សេងៗទៀតដែលគាត់បានជួយ បាទទៀតសតខ្ញុំបានធ្វើការងារមួយចំនួនហើយមួយកន្លងមកតាមក្រុមហ៊ុនប៉ាប៉ាបន្ទាប់ពីកម្មវិធីនេះខ្ញុំចេញទៅកម្មវិធីទៅស្រុកកំពង់ឡាច់មួយទៀតបាទទីដៅនេះគឺនៅភូមិណាមិញមិញភូមិនេះនៅភូមិស្ពានដែកឃុំធ្លោកវៀនស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងហើយបន្ទាប់ពីទៅខ្ញុំចេញទៅព្រែកអឺព្រែកកន្លងបាទម៉ែចាស់ដែលគាត់អឺជាខ្មែរអ៊ីស្លាមគាត់នៅតាមដងទន្លេគាត់មានជីវភាពខ្វះខាតដែរហើយញ៉ាំមួយគាត់គឺជាទាហានជួងមុខកូនគាត់បាទនៅទិសដៅផ្សារប្រាកបី បាទជាចុងក្រោយសូមជូនពរដល់ក្រុមហ៊ុនប៉ាវប៉ាវនិងក្រុមការងារទាំងអស់ជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងប្តីម្នាក់មួយជាងឡាយបាទសូមអរគុណសូមជម្រាបលាបាទ